បាទសូមជូនព័ត៌មានសង្គមសិល្បៈនៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងកញ្ញាទេពឧបព្រឹកទំលាយជំងឺមួយរបស់ខ្លួនដែលកើតមានតាំងពីតូចរហូតមកដល់ពេលបច្ចុប្បន្នតែនេះគឺបានលាក់ទុកជាយូរណាស់មកហើយដែលមិនបានទំលាយបាទអាចកំបាំងរបស់កញ្ញាទេបាទពេលនេះកញ្ញាបានរៀបរាប់ប្រាប់តើជំងឺនោះគឺជាជំងឺអ្វីព្រមពេញតារាចម្រៀងស្រីកញ្ញាទេបុព្រឹកនៅថ្ងៃនេះបានទំលាយរឿងជំងឺមួយប្រភេទរបស់ខ្លួនដែលបានកើតតាំងពីតូចរហូតដល់សប្តាហ៍ថ្ងៃនៅលើបណ្ដាញសង្គម Facebook កញ្ញាបានប្រាប់ឲ្យអ្នកគ្រប់គ្រងដឹងផងដែរខ្លួនមានជំងឺបែកញើសចុងដៃចុងជើងហូរដូចទឹកតាំងពីតូចមកគឺឲ្យតែវាបែកញើសគឺញ័រដើមទ្រូងតឹងទ្រូងហើយអស់កម្លាំងអនិតកញ្ញាទេបុព្រឹកដែលជួនពោកញ្ញាឆាប់ជាពីជំងឺនេះឆាប់ឆាប់នៅពេលខាងមុខគួរនឹងថាបច្ចុប្បន្នតារាចម្រៀងស្រីទេបព្រឹកទទួលបាននៅពីប្របីល្បាញយ៉ាងខ្លាំងក្នុងសង្គមសិល្បៈជាពិសេសគឺបានទទួលការគាំទ្រយ៉ាងច្រើនពីសំណាក់មិត្តជុបវ័យបើចឹងកញ្ញាបានផុសរូបភាពដែលតទៅនឹងការញាត់បាទគឺបែកញើសចុងដៃចុងជើងគឺជំងឺនេះតាំងពីតូចមកបាទចឹងកញ្ញាធ្វើឲ្យហ្វេនទាំងអស់មានការព្រួយបារម្ភដោយសារតែកញ្ញាមានជំងឺបែបនេះតែមិនអីទេជូនពរឲ្យកញ្ញាឆាប់ជាសះស្បើយពីជំងឺទាំងអស់បាទពិតជាស្អាតមែនជាមួយនឹងរូបសម្បត្តិដ៏ស្រស់ស្អាតដែរកញ្ញាទើបតែមានឈ្មោះបាទកំពុងតែទីផ្សារកំពុងតែបាទធ្វើអ្នកគ្រប់គ្រងពីសំណាក់យុវវ័យទាំងអស់បាទចឹងសូមបញ្ចប់រឿងមួយនេះបាទចូលរួមមក Like Subscribe ដើម្បីទទួលបានព័ត៌មាន